MVBot Virenery ទេបប្រើចាក់លើអេក្រង់ធំធំ ស្ទើរ គ្រប់ ស្តុប ទាំង អស់ បងប្អូន ជា ទី គោរព រាប់ អាន ឥឡូវ នេះ ទេបប្រើ កំពុង តែ បេះដូង ឌុកដាក់ ឌុកដាក់ មិន ដឹង ថា គ្រប់គ្រង តិច ឬ គ្រប់គ្រង ច្រើន ឬ ក៏ ផ្ទុះ ការ គ្រប់គ្រង នោះ ទេ នៅ ពេល នេះ ផង ដែរ នៅ លើ អេក្រង់ ស្លាយ និង ធំធំ នៅ តាម ទី សាធារណៈ ដូច ជា កន្លែង រង្វង់ មូល និង កន្លែង អាគារ ធំធំ ដែល មាន ប្រភេទ ស្លាយ ធំធំ បាន ចាក់ បញ្ចាំង ជា បន្ត បន្ទាប់ នៅ រូប នាង ដែល កាន់ ដាវ លំពែង ជា ពិសេស បត វិរៈនារី ដែល កំពុង តែ ទទួល បាន នៅ ការ ចាប់ អារម្មណ៍ ដែល បត នេះ ពាក់ព័ន្ធ ជាមួយ នឹង វិស័យ វប្បធម៌ និង សិល្បៈ ដែល កំពុង តែ ចាប់ អារម្មណ៍ និង ម្នាក់ កំពុង អង្គុយ ចាំ មើល MV បត ចម្រៀង full ដែល ចេញ មក នៅ ក្នុង ពេល ដ៏ ខ្លី ខាង មុខ ថ្មី នេះ ឈុត ខ្លី នៃ MV បត ចម្រៀង មាន ចំណង ជើង ថា វិរៈនារី ឬ ក៏ Top of the Lady ដែល ផលិត ឡើង ដោយ តារា ចម្រៀង ដ៏ មាន ប្រជា ប្រិយភាព កញ្ញា ទេបប្រឹក និង លោក ងួន ច័ន្ទ ដេវីត កំពុង តែ ទទួល បាន នៅ ការ ពេញ ចិត្ត និង គាំទ្រ ច្រើន ខ្លាំង មែន ទែន ដោយ សារ នៅ ក្នុង ឈុត ឆាក នៃ បត នេះ គឺ មាន ការ រៀប ចំ បង្កើត ឡើង ដើម្បី លើក ស្ទួយ នៅ វិស័យ វប្បធម៌ ខ្មែរ យ៉ាង ពេញ ទំហឹង ដោយ មាន ទាំង ការ បង្ហាញ នៃ 5 ប្រាសាទ បុរាណ សម្លៀក បំពាក់ និង ភាព ក្លាហាន អង្អាច របស់ ស្ត្រី ខ្មែរ នៅ ក្នុង ការ ធ្វើ សឹក សង្គ្រាម ផង ដែរ ជាមួយ នឹង គ្នា នេះ ផង ដែរ ទៀត សោត មហាជន ជា ពិសេស កូន ខ្មែរ អ្នក និយម ស្រាវ ជ្រាវ នៅ វិស័យ វប្បធម៌ ជា ច្រើន ស្ទើរ ពេញ ផ្ទៃ ប្រទេស កំពុង តែ រង ទន្ទឹង ចាំ មើល MV នៃ បត ចម្រៀង នេះ ថា នឹង ចេញ ជា ផ្លូវ ការ នៅ ក្នុង ថ្ងៃ ទី 28 ខែ វិច្ឆិកា ខាង មុខ នេះ ហើយ នឹង ចេញ ជា full MV តែ ម្ដង ទន្ទឹម នឹង មាន ការ គាំទ្រ ច្រើន តាម រយៈ បណ្ដាញ ទំនាក់ ទំនង សង្គម នានា បើ យើង ងាក ទៅ មើល តាម ដង វិថី នៅ ស្តុប ធំធំ នៅ រាជ ធានី ភ្នំ ពេញ នៅ តំបន់ មួយ ចំនួន យើង ឃើញ មាន វីដេអូ tester នៃ bot MV bot វិរៈនារី របស់ កញ្ញា ទេបប្រឹក កំពុង តែ ចាក់ បញ្ចាំង នៅ លើ អេក្រង់ និង ស្លាយ ធំធំ ជា ច្រើន ស្ទើរ តែ គ្រប់ ស្តុប និង fan ក៏ ឃើញ ហើយ រំភើប ចំនួន ចំពោះ បប្រឹក ដែល នេះ គឺ ជា កម្លាំង ចិត្ត មួយ ដ៏ ធំ ដែល ធ្វើ ឲ្យ នាង កាន់ តែ មាន ចិត្ត សប្បាយ រីករាយ ជា ពិសេស នៅ ពេល នេះ នាង រំជើប រំជួល កំពុង តែ គិត ថា មិន ដឹង ថា គ្រប់គ្រង ខ្លាំង គ្រប់គ្រង តិច ឬ ក៏ គ្រប់គ្រង មធ្យម និង ជា ការ គ្រប់គ្រង នឹង គួរ តែ មាន មោទនភាព ជាមួយ នឹង តារា ស្រី រូប នេះ ផង ដែរ ព្រោះ កន្លង មក ហ្នឹង ឯង នៅ ពេល ដែល នាង បាន ចេញ ចម្រៀង ម្ដង ម្ដង គឺ មាន តែ ការ រិះគន់ ប៉ុន្តែ មួយ បត នេះ វិញ គឺ ទទួល បាន ការ គ្រប់គ្រង និង ចាប់ អារម្មណ៍ អញ្ចឹង វា ពិត ជា មិន ធ្វើ ឲ្យ មាន ការ ខក ចិត្ត និង ខិត ខំ ប្រឹង ប្រែង របស់ នាង នឹង កាន់ តែ សប្បាយ ចិត្ត និង កាន់ តែ រីករាយ ធ្វើ នៅ បត ថ្មី ថ្មី ទៀត ដូច ជា ព័ត៌មាន នេះ មាន ប៉ុណ្ណឹង ដើម្បី ទទួល បាន នៅ ព័ត៌មាន ថ្មី ថ្មី បន្ថែម ទៀត សូម មេត្តា ជួយ Subscribe និង Like